ជំរាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយជូនអ្នកទាំងអស់គ្នាជាមួយនឹងលំហាត់នេះកៅយើងកណនីផលគុណខាងក្រោម PN ស្មើនឹង Pi Pi នេះតំណាងឲ្យផលគុណការយកពី0ទៅដល់ N នៃ1ដកតង់សង្កេនិមុំ x លើ2សេគុណការស្វ័យគុណ2ស្វ័យគុណការ2ស្វ័យគុណការគឺជាស្វ័យគុណរួមរបស់កន្សោមនៅខាងក្នុងនេះរបស់យើងនឹងចឹងយើងសង្កេតឃើញផៃនេះតំណាងឲ្យផលគុណអញ្ចឹងមានន័យថានេះក៏ឲ្យយើងកណនីផលគុណវែងហើយតែលក្ខណៈនេះគេសេជាលក្ខណៈផៃមានលក្ខណៈទូទៅសេជាផ្ដុំចេះកាត់សេរាយរាយអញ្ចឹងយើងកុំច្រឡំអានេះផៃនេះមានន័យថាផលគុណដល់ពេលសិចម៉ាមានន័យថាផលបូកវាខុសគ្នាមួយផលគុណមួយផលបូកអញ្ចឹងយើងសង្កេតមើលថាគេឲ្យយើងកណនីផលគុណអញ្ចឹងយើងដាច់ខាតយើងត្រូវទៅយកទូទូទៅរបស់វាមកបំលែងធ្វើយ៉ាងណាដើម្បីឲ្យបានផលចែកលើក្រោមលើក្រោមហ្នឹងអញ្ចឹងអញ្ចឹងយើងដាច់ខាតត្រូវយកទួទូទៅនេះមកឲ្យយើងអត់ចាំបាច់រោបបាក់អូទួទូទៅទៀតទេដោយសារតែគេសរសេរលក្ខណៈទូទៅយើងស្រាប់ហើយអញ្ចឹងគាត់យើងគ្រាន់តែយកអាហ្នឹងមកបំដែងណាហើយមុននឹងឈានទៅដល់ការបកស្រាយលំហាត់នេះខ្ញុំសនងប៉ោយអ្នកទាំងអស់គ្នាមានប៊ិចមានកដះមានសភៅព្រៀងកត់ឬក៏សំណេររាល់ចំណុចសំខាន់ដែលខ្ញុំនិយាយនៅក្នុងលំហាត់នេះយើងត្រូវតែមើលបដាយើងរៀនធ្វើបដាបើមិនជាយើងមើលតែអញ្ចឹងយើងអត់រៀនធ្វើខ្លួនឯងយើងអត់សរសេរអត់ចេះទេបន្ទាប់ពីមើលនឹងហើយប្រកាសជាភ្លេចវិញតែបើមិនជាយើងមើលបដាយើងសរសេរយើងសរសេរយើងគិតថាតើវាអញ្ចឹងមែនអត់បន្ទាប់ពីនឹងហើយអ្នកទាំងអស់គ្នានឹងយល់យើងមិនចាំបាច់ខាតពេលយើងមើលវីដេអូនឹងចប់20នាទី30នាទីហើយយើងចំណាយពេលមកធ្វើទៀតអញ្ចឹងវាខានបើមិនជាយើងមើលបដាហើយយើងធ្វើបដាអត់ចេះតែកន្លែងណាហើយយើងអាចមើលបន្តទៀតឬក៏នៅពេលដែលយើងធ្វើហើយយើងអាចផ្ទៀងចម្លើយគ្នាចង់ដឹងថាតើយើងធ្វើត្រូវហើយខុសនៅខ្វះចំណុចណាឬក៏ខ្ញុំធ្វើនៅខ្វះចំណុចណានឹងយើងកែប្រែទាំងអស់គ្នាអញ្ចឹងលំហាត់អននេះខ្ញុំដូចខ្ញុំបាននិយាយតាំងពីមុនមកអញ្ចឹងលំហាត់ប្រឡងសុបកែគឺជាចិត្តចេញលំហាត់ចឹងអញ្ចឹងសុបកែប្រឡងក្របខណ្ឌប្រឡងហាត់កនឹងគឺចេញច្រើនអញ្ចឹងហើយខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាព្យាយាមមើលលំហាត់បែបចឹងចឹងឲ្យបានច្រើនព្រោះថាលំហាត់ចឹងចឹងបើសិនជាយើងអត់បកកែខាងលំហាត់ចឹងចឹងយើងប្រឡងអត់ឈ្នះគេព្រោះថាលំហាត់ចឹងចឹងទាមទារយើងស្រាវជ្រាវច្រើនបើសិនជាយើងអត់ស្រាវជ្រាវទេយើងអត់ចេះអញ្ចឹងជាពិសេសគឺនៅថ្នាក់ទី10 11ឯហ្នឹងខ្វេងថ្នាក់ទី10ទី11ហ្នឹងគាត់គួរតែលើយកពេលស្រាវជ្រាវបន្ថែមតាក់ទងជាមួយលំហាត់អស់ហ្នឹងអត់ខ្វះឯនៅក្នុង YouTube លំហាត់គេមានច្រើនណាស់តាក់ទងមួយប្រឡងបាក់ដប់ប្រឡងអីហ្នឹងអញ្ចឹងបើសិនជាយើងមានតែទូរស័ព្ទមួយឬក៏យើងមានតែកុំព្យូទ័រមួយគឺយើងអាចរៀនខ្លួនឯងបានទេវីដេអូគេបង្ហោះច្រើនណាស់យើងមិនចាំបាច់ទៅពេលខ្លះយើងទៅរៀនគួរមួយគ្រូអញ្ចឹងទៅជួនកាលអស់លុយអញ្ចឹងហីហើយជួនកាលគ្រូគាត់សោះច្រើនគាត់អត់មានពេលបរិហានឬក៏ប្រាប់យើងឲ្យគ្រប់ចំណុចទិសដៅឯងពេលខ្លះយើងអត់ចេះក៏យើងអត់ហ៊ានសួរគ្រូទៀតអញ្ចឹងនៅពេលនេះយើងអាចរៀនបន្ថែមមិនមែនថាមិនឲ្យអត់ទៅរៀនអត់ឲ្យទៅរៀនមួយគ្រូណាយើងរៀនដែរតែយើងមិនដល់ផ្ទះយើងគូរៀនថែមទៀតអានេះគឺយើងអាចរៀនថែមនៅពេលស្វ័យសិក្សានៅផ្ទះអញ្ចឹងតាមវីដេអូតាម YouTube អីហ្នឹងហើយយើងរៀនតាម YouTube យើងគូរតែរៀនលំហាត់អញ្ចឹងស្រីអញ្ចឹងព្រោះថាគ្រូយើងរៀននៅសាលាតាក់តមួយលំហាត់រាល់ថ្ងៃឯងប្រឡងបាក់ដប់ប្រឡងអីយើងចេះហើយតែលំហាត់ប្រឡងហាត់ឧបករណ៍ប្រឡងសុខកាយយើងគូរតែស្រាវជ្រាវនៅក្នុង YouTube ព្រោះថាលំហាត់ច្រើនណាស់ហើយបើសិនជាយើងនឹងមិនចង់មើលវីដេអូក៏បានយើងអាចទៅក្នុង website download សភៅគេមានច្រើនណាស់សភៅមានច្រើនណាស់សភៅកណិតគ្រាន់តែគេសរសេរពិបាកមើលពេលខ្លះយើងទៀមទាយើងគិតដែរបើមិនយើងអត់មានទម្លាប់ក្នុងការមើលសភៅអត់មានទម្លាប់ក្នុងការគិតយើងបដូរមកមើលវីដេអូចាស់វិញព្រោះក្នុងវីដេអូនេះគេបញ្យល់ច្បាស់ៗម
មិនថាតែខ្ញុំមានអ្នកដតីទៀតដែលគេបញ្យល់ល្អល្អឃើញវីដេអូគេបោះល្អល្អគ្រាន់តែគេបោះពីច្រើនលំហាត់សាមញ្ញលក្ខណៈលីមីតអីហ្នឹងគឺពីច្រើនគេបោះបើលំហាត់សបកែទី12អីហ្នឹងគឺគេអត់សូវទេបើទី9ក៏សបូរដែរអញ្ចឹងងាកមកវិញយើងកុំឲ្យខាត់ពេលយូរយើងទៅមើលចម្លើយទាំងអស់គ្នាអញ្ចឹងអ្វីដែលត្រូវធ្វើគឺមានប៊ិចមានសភៅនៅក្បែរដៃឲ្យយើងកាត់បដាធ្វើបដាអញ្ចឹងយើងសង្កេតឃើញមកថាបើយើងនេះកៅយើងកណនីផលគុណនេះឃើញទេអញ្ចឹងយើងត្រូវយកទូទូទៅបើវាយកមកបំលែងអញ្ចឹងយើងសង្កេតឃើញថាទូទូទៅបើយើងនេះវាមានតែម្ដុំនេះផលសងនេះហើយមានស្បៃកូនទៀតអញ្ចឹងយើងសិក្សាផលសងនឹងសិនមកឃើញទេសិក្សាផលសងនឹងសិនអញ្ចឹងយើងសង្កេតឃើញថាបើសិនជាយើងមាន1ដកតង់សង្ករេនីមុំ x លើ2សេកុនកាអញ្ចឹងយើងនឹងថាតង់សងស្មើសិនលើកុសអញ្ចឹងតង់សង្ករេមានប្រកាសជាស្មើសិនករេលើកុសករេអញ្ចឹងវាប្រភពរបស់យើងនេះផលសងនេះវាទៅជា1ដកសិនករេលើកុសករេមុំនេះវាដូចតែគ្នាយើងមិនបាច់ហៅទេបន្ទាប់មកយើងតម្រូវភាគបែងមកចានេះមានភាគបែងមួយអញ្ចឹងភាគបែងអានេះវាកុសករេអញ្ចឹងភាគបែងរួមប្រកបជាកុសករេហើយអញ្ចឹងយើងដាក់ភាគបែងរួមកុសករេហើយបងអានេះមានមួយអញ្ចឹងកូននឹងកុសករេទៅវាទៅជាកុសករេនៃមុំ x លើ2សេកុនកាដកឲ្យសិនករេនៃមុំ x លើ2សេកុនកាអញ្ចឹងយើងសង្កេតឃើញថាកុសករេដកសិនករេវាស្មើអីគេរូបមន្តមិនស្មើកុស2អាល់ហ្វាឃើញទេបើសិនយើងមានមុំកុសករេអាល់ហ្វាដកឲ្យសិនករេអាល់ហ្វាវាស្មើកុស2អាល់ហ្វាកុំច្រឡំជាមួយកុំច្រឡំថាផលសនឹងស្មើ1បើកុសករេបុកសិនករេវាស្មើ1តែកុសករេដកសិនករេវាស្មើកុស2ដងនៃមុំហ្នឹងអញ្ចឹងអានេះវាទៅជាកុស2ដងនៃមុំ x លើ2ស្វ័យគុណកាកុសករេនេះនៅដដែលឃើញទេឥឡូវយើងបានអានេះនេះឃើញយើងបានពីផលសហ្នឹងទៅជាផលចែកឯងឃើញផលចែកឯងហើយលេខ2ហ្នឹងយើងសង្កេតឃើញថាវាមានលក្ខណៈស្រដៀងគ្នាទៀតគឺអានេះសៃគុន1នេះសៃគុន2អញ្ចឹងបើសិនយើងអាចបន្ថែមស្វ័យគុណនេះទៀតមកអញ្ចឹងយើងបំពាក់ស្វ័យគុណមែនដោយសារតួរបស់យើងនេះអាផលសហ្នឹងស្វ័យគុណ2ស្វ័យគុណកាឃើញទេអញ្ចឹងយើងដាក់ស្វ័យ2ស្វ័យគុណកានេះដែរមកឃើញទេកាលណា2ស្វ័យគុណកាអានេះមិនទៅជា2ស្វ័យគុណកាឃើញទេបើនេះបំពាក់2ស្វ័យគុណកាអានេះមិនបំពាក់2ស្វ័យគុណកាដែរអញ្ចឹងបំពាក់2ស្វ័យគុណកាយើងអនុវត្តផ្ដាច់វាម្នាក់មួយមក a លើ b ស្វ័យគុណ m ស្វ័យគុណរួមមិនទៅជា a ស្វ័យគុណ m លើ b ស្វ័យគុណ m អញ្ចឹងផ្ដាច់ម្នាក់មួយអញ្ចឹងស្វ័យគុណយើងនេះវា2កា2ស្វ័យគុណកាអញ្ចឹងអានេះវាទៅជា cos ស្វ័យគុណ2ស្វ័យគុណកានេះមុំហ្នឹងហើយនេះ cos ការ៉េគុណនឹងស្វ័យគុណវាទៅជា2ស្វ័យគុណកាទៀតឃើញទេអញ្ចឹងគុណណា2គុណនឹង2ស្វ័យគុណកាផលគុណនៅមានកោដូចគ្នានេះទូសំមិនត្រូវបូកចូលគ្នាអានេះវាទៅជា cos ស្វ័យគុណ2ស្វ័យគុណកាបូក1នេះមុំនេះឃើញទេមុំនឹងដដែលឃើញទេអញ្ចឹងយើងបាននេះកន្សោមនេះឃើញទេកន្សោមនឹងតែដោយសារអីដោយសារអានេះយើងអាចសេថា x លើ2ស្វ័យគុណកាដាក់1យើងសង្កេតឃើញ2ពីយើងនៅភាគយកអីអញ្ចឹងយើងតម្លាក់មកក្រោមមិនស្វ័យគុណវាស្វ័យគុណលើនេះ1អញ្ចឹងដាក់មកក្រោមស្វ័យគុណវាដក1អញ្ចឹងវាទៅជា x លើ2ស្វ័យគុណកាដាក់1ឃើញទេបន្ទាប់អានេះខ្ញុំសេកាត់មានន័យថាយើងបំពាក់ស្វ័យគុណកាហើយបំពាក់ស្វ័យគុណ2ស្វ័យគុណកាហើយយើងនឹងបានកន្សោមនេះតោះមកយើងដាក់ផៃមកកំណត់កាយកពី0ដល់ n ទៅអាផ្នែកខាងឆ្វេងរបស់យើងវាចេញទៅ n មកហើយផ្នែកខាងស្ដាំរបស់យើងគឺកន្សោមនេះអញ្ចឹងយើងសង្កេតឃើញអានេះគឺជាផលចែកហៅថាផលចែកចុះយើងសង្កេតឃើញផលចែកអាតួលើតួក្រោមវាតូចតុំជាងគ្នាម្ដងយល់ទេយើងមកនេះ2ស្វ័យគុណកានេះកាដក1នេះ2ស្វ័យគុណកាឃើញធំជាងគ្នាម្ដងហ៎អាលើនេះទៀតអានេះ2ស្វ័យគុណកានេះ2ស្វ័យគុណកបុក1ឃើញធំតូចជាងគ្នាម្ដងហ៎អាលើនេះតូចជាក្រោមម្ដងឃើញទេអញ្ចឹងយើងសង្កេតឃើញថាបើសិនជាការស្មើសូន្យការស្មើសូន្យណាអានេះ2ស្វ័យគុណសូន្យវាចេញកុសហើយអានេះ x លើ2ស្វ័យគុណសូន្យវាដក1អញ្ចឹងឡើង2ហើយនេះវាឡើង 2x ហ៎អញ្ចឹងអាលើហ្នឹងវាប្រកាសជានៅសល់អានេះក
copy x ឃើញទេ copy x ព្រោះថាបើយើងឲ្យការមកសុទ្ធនេះវាការ៉េអានេះវា x លើ2សេគុន1ឃើញទេតទៅយើងឲ្យការស្មើ2ទៅអាអាហ្នឹងអាតួក្រោមនេះប្រកាសជាសមមូលមកតួលើអាតួមួយទៀតហើយអាហ្នឹងបើសិនយើងសិតឲ្យយើងអត់យល់ច្បាស់យើងគួរតែសរសេរពលៀនណាតែករណីយើងមើលលឿនមើលថាអាតួ2ហ្នឹងអាមួយណាតូចព្រោះយើងធ្វើនេះសម្រួលណាកាលណាសម្រួលអាណាតូចជាងគេប្រកាសជានៅសល់ហើយតួដំបងអាណាតូចជាងគេប្រកាសជានៅសល់ហើយអញ្ចឹងករណីការសល់0 2ហ្នឹងតើមួយណាតួ2ហ្នឹងឲ្យលើអាក្រោមតើមួយណាធំជាងមិនអាក្រោមធំជាងកាលណាក្រោមធំជាងប្រកាសជាអាក្រោមហ្នឹងសម្រួលហើយអញ្ចឹងនៅសល់តួលើដំបងគេអញ្ចឹងករណីការមក0ទៅ2សេគុននេះដក1ដក1ឡើងទៅលើអានេះ2សេគុន0 1អញ្ចឹងកុសដដែលហ្នឹងអញ្ចឹងឲ្យលើតួដំបងគេឃើញកុស 2x អញ្ចឹងអាករណីការស្មើ0អាលើនៅសល់នៅសល់ឡើអញ្ចឹងករណីការស្មើ n ប្រកាសជានៅសល់ក្រោមហីគឺយើងគ្រាន់ជួសទៅអញ្ចឹងកុសស្វ័យគុណ2សេគុន n + 1នៃមុំ x លើ2សេគុណ n អញ្ចឹងដូច្នេះផលបូកផលគុណរបស់យើងគឺស្មើនឹងប៉ុណ្្នឹងហីយល់ទេបើសិនខ្ញុំនិយាយភាសាទៀតបើសិនជាយើងអត់ចេះអត់ប្របាក់មើលតើអាណានៅសល់អាណានៅសមូលយើងគួរតែសរសេរករណីការស្មើ1ចេះការស្មើ2ចេះការស្មើ3ចេះបន្តមកគុណអង្គនឹងអង្គគុណអង្គនឹងអង្គធ្វើការសម្ងួលទៅយើងនឹងបានតម្លៃនេះដូចតែគ្នាយល់ទេអញ្ចឹងចប់សម្ងួលហ្នឹងចប់លំហាត់ហ្នឹងគឺអត់មានឯកលឹះអីទេយើងគ្រាន់តែធ្វើផលសងនេះមកតម្រូវភាពបាញ់អំពាក់សេគុន2សេគុនកាទៅគឺយើងនឹងបានតម្លៃនេះហើយយើងបានពេល n របស់យើងស្មើប៉ុណ្្នឹងហើយហើយបើសិនជាលំហាត់គេដាក់កាយកពី0ទៅដល់2019ឬក៏2020យើងគ្រាន់ចំនួនតម្លៃនឹង n ស្មើ2019ឬ2020មកធម្មតាដូចតែគ្នាណាកានេះលក្ខណៈទូទៅបើគេចេញប្រឡងគឺចេញដាក់តាមឆ្នាំ n នេះគេដាក់2019ឬក៏2020អីហ្នឹង